បាទសុខស្ដីបាទពុកម៉ែបងប្អូនជាទីគោរពប្រមាណបាទឥឡូវយើងមកមើលបាទលោកអុកញ៉ាកឹតម៉េងបាទដឹងនេះជារូបលោកបាទអូខេមហាសទ្ធិបាទលោកអុកញ៉ាកឹតម៉េងបាទឥឡូវយើងមកមើលប្រវត្តិទាំងអស់គ្នាបាទអ្នកខ្លះយើងដឹងថាយើងមើលទូទាស់រាល់ថ្ងៃដឹងថាម្ចាស់ទូទាស់ហឹងជាអ្នកណាគេទេឥឡូវយើងមកមើលតើលោកអុកញ៉ាកឹតម៉េងដែលជាមហាសទ្ធិស្រុកខ្មែរហ្នឹងគឺមានបាទក្រុមហ៊ុនអីខ្លះហើយប្រវត្តិជួចចត់យ៉ាងណាបាទអូខេតាមដានជាមួយខ្ញុំបាទភ្នំពេញបាទគឺមហាសទ្ធិស្រុកខ្មែរបាទអ្នកអុកញ៉ាកឹតម៉េងបាទទើបសម្រាប់ចិត្តចូលបាទរោងការជាមួយនឹងស្រីតូចំណានបាទនៅថ្ងៃទី20មិនិលឆ្នាំ2005បាទកាលពី3ឆ្នាំមុនបាទនេះបាទក្រោយមកក្រោយបាទរួមរស់ជាមួយគ្នាជាងបាទ10ឆ្នាំបាទមានកូន4នាក់ក្នុងនោះបាទបាទក្នុងនោះបាទប្រុស2និងស្រី2នាក់បាទតើលោកអង្ញាកឹតម៉េងបាទមានបាទជីវៈប្រវត្តិបែបណាខ្លះបាទពេលនេះបាទ Locking Today បាទបាទសូមមកលើកយកប្រវត្តិត្រួសរបស់អ្នកអង្ញាកឹតម៉េងមកបង្ហាញជូនបាទប្រិមិត្តអ្នកអានបាទគឺអ្នកអង្ញាកឹតម៉េងបាទមហាសទ្ធិលំដាប់កំពូលម្នាក់នៅកម្ពុជាបាទបានមានលោកមានអាយុ47ឆ្នាំ47ឆ្នាំបាទលោកផាជាការនេះបាទគឺអាយុអត់ថេកើណាបាទឥឡូវ2018ហើយអញ្ចឹងកើតឆ្នាំ68អញ្ចឹងយើងគិតគូខ្លួនឯងគាត់អាចដល់70ណាបាទបាទគឺលោកមានអាយុ47ឆ្នាំបាទកើតនៅថ្ងៃទី1បាទកញ្ញាឆ្នាំ1968បាទនៅខេត្តកណ្ដាលហើយលោកជាកូនបាទទី3បាទរបស់ពាណិជ្ជករជាប់ខ្សែស្រឡាយចិនម្នាក់បាទឈ្មោះថាបាទកឹតបាទពេញអៀបាទបាទនេះបាទតាមប្រភពបាទពី Wikipedia បាទអញ្ចឹងនេះជាព័ត៌មានរបស់ប្រទេសដែលគេសម្រងប្រវត្តិបុគ្គលបីបីគឺនៅក្នុងនឹងបាទអញ្ចឹងមានលោកអង្ញាកឹតម៉េងនៅក្នុងនឹងដែរបាទនេះបាទនៅឆ្នាំ1975ជាឆ្នាំបាទកាន់កាប់ដោយរបបប៉ុលពតនោះបាទកឹតម៉េងបាទលោកអង្ញាកឹតម៉េងនឹងបាទនឹងក្រុមគ្រួសារត្រូវបានគេជម្លៀសទៅជំរំបាទទៅរស់នៅជំរំនៅទីទឹកដីប្រទេសថៃហើយក្នុងការជម្លៀសបាទខ្លួនចេញពីរបបបាទអាខ្មៅនោះបាទលោកអង្ញាកឹតម៉េងនិងប្អូនប្រុសពីរនាក់ទៀតបានបែកគ្នាបាទពីឪពុកម្ដាយហើយឪពុកម្ដាយរបស់លោកអង្ញាកឹតម៉េងត្រូវបានគេដឹងថាបានស្លាប់ដោយសារការអត់ឃ្លានបាទគឺឪពុកម្ដាយគាត់ណាបានស្លាប់ដោយសារគ្មានអាហារបរិភោគបាទកាលពីជំនាន់នៅជំរំនោះបាទជាមួយបងប្អូនប្រុសបាទនៅជំរំប្រទេសថៃគឺលោកអង្ញាកឹតម៉េងនិយាយថាពួកគេបានដាក់យើងនៅក្នុងកសិដ្ឋានចិញ្ចឹមជ្រូកមួយហើយបានដេកនៅជាមួយសត្វជ្រូកបាទអញ្ចឹងបាទគឺពាក្យថាជំរំគឺអត់ល្អណាប៉ុន្តែបើសិនយើងអត់ទៅកាន់តែយ៉ាប់ជាងនឹងទៀតនៅជំរំទៅអាចបានមានអាហារមានអីបរិភោគចឹងទៅបាទនេះជាសារព័ត៌មានអាមេរិកបាទ Forbes នឹងគាត់បានចុះផ្សាយណាបាទបាទនៅឆ្នាំ1980បាទ
គិតមេងនិងបងប្រុសបាទគិតធៀងបាទត្រូវបានធ្វើអន្តោប្រវេសន៍ទៅប្រទេសអូស្ត្រាលីហើយពួកបាទហើយពួកលោកបានធ្វើការនៅរៀនសូត្រនៅទីក្រុងបាទកង់ពេរ៉ាបាទប្រទេសអូស្ត្រាលីបាទក្នុងឆាកជីវិតបាទរស់នៅប្រទេសអូស្ត្រាលីបាទគិតមេងបានជំនះការតស៊ូយ៉ាងខ្លាំងដើម្បីរស់និងសន្សំបាទលុយក្នុងកិច្ចសម្ភាសជាមួយសារព័ត៌មានអូស្ត្រាលីបាទអ្នកអង្គការគិតមេងបានដឹងថានៅអូស្ត្រាលីពេលអ្នកដើរចែកបាទពេលអ្នកដើរចែកសម្បត្តិឬក៏ខិតប័ណ្ណតាមផ្ទះនៅពេលដែលមានអាកាសធាតុត្រជាក់អ្នកនឹងមានអារម្មណ៍ថាឯកោខ្លាំងបាទអ្នកអង្គការគិតមេងបានធ្វើការនៅភោជនីយដ្ឋានឥណ្ឌាគឺជាអ្នកលាងចាននិងជាកម្មករលាងសម្អាតនៅឯផ្សារបាទបន្លែនៅថ្ងៃអាទិត្យហើយការងារដែលមិនត្រូវការបាទជំនាញមួយទៀតដែលគិតមេងបានធ្វើនោះបាទគឺកាត់ស្មៅឲ្យគេតាមផ្ទះបាទយើងគាត់ធ្លាប់ធ្វើជាអ្នកលាងចានហើយជាអ្នកលាងសម្អាតហើយធ្វើជាអ្នកកាត់ស្មៅបាទគឺនៅអូស្ត្រាលីណាបាទបាននៅឆ្នាំ1991បាទអង្គការគិតមេងនិងគិតធៀងបាទបានសម្រេចចិត្តត្រឡប់មកកម្ពុជាវិញបាទជាមួយនឹងជីវិតបាទបាទជាមួយនឹងបាទជីវិតផ្លាស់ប្ដូរដោយមកដល់កម្ពុជាដំបូងបាទអង្គការគិតមេងនឹងបងអូនប្រុសគិតសាផនបានបើកហាងលក់គ្រឿងសង្ហារឹមនិងបាទសម្ភារៈកាយឡ័យបាទឲ្យអង្គការសហប្រជាជាតិបាទនៅកម្ពុជាបាទ UN ណាតែរួមមានបាទទាំងទិញបាទលក់បាទទិញសិតណាបាទទិញសិតលក់បាទម៉ាស៊ីនថតចម្លងម៉ាកបាទ Camon បានម៉ាក Camon ណាបាទផងដែរគឺមុនពេលបាទលោកបង្កើតក្រុមហ៊ុន The Royal Group បាទអញ្ចឹងគាត់បានធ្វើជាអ្នកលក់ឲ្យគ្រឿងសង្ហារឹមឲ្យអង្គការសហប្រជាជាតិបាទបន្ទាប់មកគឺនាំចូលបាទម៉ាស៊ីនថតផ្ដាច់មុខបាទគឺម៉ាក Camon ហ្នឹងបាទបច្ចុប្បន្នបាទអ្នកអង្គការគិតមេងមានតួនាទីជាប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានមកក្រុមហ៊ុន The Royal Group តែបាទក្រុមហ៊ុនចំណុះឲ្យចិត្ត30ក្រុមហ៊ុននិងមានលុយរាប់រយលានដុល្លារខាងក្រោមនេះជាឈ្មោះបាទក្រុមហ៊ុនចំណុះឲ្យក្រុមហ៊ុន The Royal Group បាទអញ្ចឹង The Royal Group ជាក្រុមហ៊ុនមេបន្ទាប់មកមានក្រុមហ៊ុនកូនអញ្ចឹងទៅបាទផ្នែកទូរគមនាគមន៍និងព័ត៌មានវិទ្យាបាទគឺក្រុមហ៊ុនចល័តបាទសិលខាតបាទក្រុមហ៊ុន The Royal Telecom International បាទក្រុមហ៊ុន Telesos បាទក្រុមហ៊ុន Easycom បាទក្រុមហ៊ុន Netty Solution បាទផ្នែកចរន្តវត្ថុមានក្រុមហ៊ុនធានារ៉ាប់រង Intivity Insurance បាទក្រុមធានាគារ AMS Royal Bank ក្រុមហ៊ុនបាទ Royal Financial បាទគឺConsultancy បាទបាទផ្នែកព័ត៌មានផ្សព្វផ្សាយបាទនិងកំសាន្តបាទមានទូរទស្សន៍ CTN បាទ Cambodian T Cambodian បាទ Broadcasting បាទ Corporation បាទមានស្ថានីយ៍ទូរទស្សន៍បាទ CNC បាទមានទូរទស្សន៍ MyTV បាទទូរទស្សន៍បាទ C
EPCO បាទ is a TV channel បាទមានទូទាស់នេះអត់ដែរលើដែរនឹងថាផ្សាយទៅបរទេសមិនដឹងអត់ដឹងដែរបាទគឺនេះគឺយើងមើលក្នុងស្រុកណាបាទមានក្រុមហ៊ុនផ្សព្វផ្សាយបាទ Brand Solution ពាណិជ្ជកម្មផ្សព្វផ្សាយពាណិជ្ជកម្ម Brand Solution ផលិតកម្ម Rock Production បាទមជ្ឈមណ្ឌលកំសាន្ត Rock Entertainment Center បាទបាទផ្នែកសន្តាគារនិង Resort បាទមាន Royal Park Resort បាទនៅសៀមរាបទីឋានបាទទីឋាន King ទីឋាន King Resort បាទកាស៊ីណូនៅបវត្តខេត្តស្វាយរៀងបាទសន្តាគារ Royal Camp បាទ Cambodian ណាបាទគឺផ្នែកបាទអភិវឌ្ឍអចលនៈទ្របបាទគឺមានសន្តាអាគារពាណិជ្ជកម្មបាទ Royal Tower នៅភ្នំពេញបាទកោះរងនៅខេត្តព្រះសីហនុបាទគឺNorth Brick Community បាទនៅភ្នំពេញបាទផ្លូវ2004 Condo Embassy បាទ Place បាទក្រុមហ៊ុន Royal Group បាទលក់បាទទិញលក់ដីធ្លីបាទគឺផ្នែកពាណិជ្ជកម្មមានបាទក្រុមហ៊ុន Royal Group បាទខាងផ្នែកខាងលក់បាទផលិតផលអេឡិចត្រូនិកបាទ Common បាទគឺMotorola បាទទូរស័ព្ទណា Samsung ហើយនឹង Siemens អីចឹងទៅនេះអត់ដឹងអីដែរប៉ុន្តែនេះទូរស័ព្ទតូម Motorola គឺនាំចូលមុនគេណានាំចូលទូរស័ព្ទល្បីមុនគេកាលពីប្រហែល20ឆ្នាំមុនអីបាទបាទមានក្រុមហ៊ុនដែលយល់ Royal Group បាទផ្នែកជួលអូថមភេទចៈបាទ Bill បាទ Bill Helicopter បាទអញ្ចឹងមានក្រុមហ៊ុនជួលយន្តហោះទៀតបាទក្រុមហ៊ុនដែល Royal Group បាទផ្នែកលក់ចំណីអាហារដូចជា KFC ភោជនីយដ្ឋាន Pizza បាទ Hacks ជាដើមបាទអញ្ចឹងក្រុមហ៊ុន Pizza ក្រុមហ៊ុនអីគឺជាក៏ទិញ franchise ពីគេមកណាបាទដើម្បីលក់នៅស្រុកខ្មែរហ្នឹងបាទដឹងជូនមានក្រុមហ៊ុន Royal Cambodian បាទLimousine បាទ service មានដឹកជញ្ជូនរថយន្តទំនើបបាទសម្រាប់ដឹកជញ្ជូនភ្ញៀវបាទបាទមានក្រុមហ៊ុនផ្លូវដែក Royal បាទអញ្ចឹងគឺគាត់មានក្រុមហ៊ុនច្រើនជិត30ក្រុមហ៊ុនណាអញ្ចឹងគ្រប់ផ្នែកស្ទើរគ្រប់ផ្នែកទាំងអស់បាទអូខេអត្តបទនេះគាត់ចុះផ្សាយយូរហើយប៉ុន្តែឥឡូវគឺអាប់ដេតច្រើនទៀតមែនទេអូខេប៉ុណ្ណឹងអីយើងដឹងទាំងអស់គ្នាបាទគឺគាត់មានក្រុមហ៊ុននៅក្នុងដៃច្រើនដៃធ្លីមានកោះរងមានអីអីចឹងអូខេមានតែប៉ុណ្ណឹងទេបាទសម្រាប់ប្រវត្តិលោកអុកញ៉ាកឹតម៉េងហើយបើសិនជាមានបញ្ហាលឺលោះឬក៏កន្លែងណាល្អអូកន្លែងណាសូមអភ័យទោសផងបាទខ្ញុំមិនជាអ្នកអាជីពអានព័ត៌មានអីទេគ្រាន់តែចង់ចែករំលែកបាទឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ហើយយកគំរូតាមគាត់ហើយថ្ងៃណាមួយយើងអាចនឹងក្លាយជាសេដ្ឋីឬក៏មហាសេដ្ឋីដូចគាត់បើមិនថាឲ្យដល់ក្លាយជាមហាសេដ្ឋីបានមានប្រកាសចំគួសារយើងបានគ្រប់គ្រាន់ទៅគឺសំរុំទេបាទជីវិតយើងបានសុខហេតុតែប៉ុណ្ណឹងអូខេអរគុណបាទហើយកុំភ្លេចចូល Subscribe អ្នកមួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទជួបគ្នាវីដេអូក្រោយបាយបាយ